ថានាំកូនទៅរកបកងហើយលោបាន1គីឡូ2គីឡូណាបងប្អូនទៅរកដល់កន្លែងទឹកអូនោះហើយដល់ពេលទៅមានបាន1គីឡូ2គីឡូណាបានតកូនបកងទូចហ្នឹងហើយយកមកធ្វើអី3 4 5ក្បាលហ្នឹងពេលអញ្ចឹងហើយសន្យាមួយគាត់ថាចាំទិញឲ្យណាឥឡូវដល់ថ្ងៃសន្យាហើយបងប្អូននៅត្រូវទៅទិញឲ្យញ៉ាំម្ដងនិយាយទៅឃ្លានតាំងពីឆ្នាំទៅប៉ុន្តែគ្រាន់តែយើងអត់ទាន់មានឱកាសបានទិញអញ្ចឹងណាឥឡូវយើងនិយាយថាមានឱកាសបានទិញហើយអញ្ចឹងហូបម្ដងទៅហើយថ្ងៃហ្នឹងមានឱកាសបានដើរផ្សារគ្រឿងសមុទ្រណាបងប្អូនអើយនិយាយទៅផ្សារហ្នឹងគឺធំរបស់គេដែរពេលអញ្ចឹងហើយគេលក់គ្រឿងសមុទ្រគ្រប់ប្រភេទហ្មងអញ្ចឹងណាហើយមានឱកាសបានចាប់បកងគេអាធំនិយាយពីថាអូយនឹកឃើញដែរថាសិនមកសិតជាចាប់ឲ្យបាក់ដៃបកងហ្នឹងវិញមិនដឹងគិតតែម៉េចទេណារបស់គេមែនបងប្អូនអើយនិយាយពីថាធំខ្លាំងមែនតើគ្រាន់តែដៃវាមួយហ្នឹងឡើងប្រប៉ិនមុខខ្ញុំបាត់ហើយហ្នឹងហើយសម្រាប់បកងហ្នឹងដែរគឺនាំចូលមកពីរុស្ស៊ីណាបងប្អូននៅកូរ៉េអត់មានបកងហ្នឹងទេនៅសមុទ្រកូរ៉េគឺអត់មានបកងហ្នឹងទេប៉ុន្តែគេអាចនាំចូលមកពីក្រៅប្រទេសពេលអញ្ចឹងហើយវារឿងថ្លៃហើយសម្រាប់ឯត្រីផ្សេងវិញគឺថាសបោខ្លាំងមែនតើប៉ុន្តែមកបកងជីទៅបកងធំហើយហ្នឹងនេះក្តាមអីគេ king crab ចឹងហ៎ក្តាមជាអាធំនេះក៏គេនាំចូលដែរហើយអាក្តាមហ្នឹងថ្លៃជាងអាបកងមិញទៀតចំណែកឯត្រីនេះគឺត្រីនៅប្រទេសកូរ៉េទេប៉ុន្តែវាឆ្ងាញ់ណាបងប្អូនត្រីតែវាថ្លៃដែរទៅមួយក្បាលហ្នឹង17,000 វ៉ុនណាបើគិតជាលុយដុល្លារវិញប្រហែលជាជាង10 ដុល្លារដែរហើយសម្រាប់ឲ្យប៉ៅហ៊ឺនេះវិញមានអាទូចមានអាធំរបស់គេតែនៅកូរ៉េក៏ពិបាកជឿដែរបងប្អូនឲ្យភាគច្រើនគឺចិញ្ចឹមណាសតើចិញ្ចឹមអត់មានអាមកពីសមុទ្រស្រស់វាកម្រដូចថាវាមានដែរប៉ុន្តែវាមិនសម្បូរណាដោយតែយើងនៅខ្មែរអញ្ចឹងណាបងប្អូនពីមុនត្រីស្រែអីនិយាយទៅចេញមកពីស្រែចេញមកពីបឹងអត់មានចិញ្ចឹមមានអីធម្មជាតិឥឡូវសិតតែត្រីចិញ្ចឹមអីផ្សេងដូចនៅកូរ៉េអញ្ចឹងនៅកូរ៉េពីដើមមកក៏ចាប់តគ្រឿងសមុទ្រដូចថាចេញមកពីសមុទ្រស្រស់អីចឹងណាតែឥឡូវចាប់ពីសមុទ្រហើយយកមកចិញ្ចឹមសិនហើយបានចាប់យកមកលក់បន្តទៀតទៅចឹងណាហើយនិយាយទៅនៅនេះវិញគឺថាសិតតែរបស់ដែលវាដូចថាវាចេញពីគ្រឿងសមុទ្រនិយាយទៅគ្រឿងសមុទ្រទាំងក្រៀមទាំងស្រស់គឺគ្រឿងសមុទ្រមកផ្សារហ្នឹងណាហើយខ្ញុំទិញកូនមកទូចហ្នឹងក៏ឆ្ងាញ់ដែរហើយអានេះវិញគឺថាសាច់ត្រីក្រៀមដែរគេឲ្យភ្លក់ណាប៉ុន្តែក៏ឆ្ងាញ់ដែរតែគាត់ថាទិញតែមួយមុខនោះបានហើយអានេះគ្រាន់តែយើងភ្លក់ទៅប៉ុណ្ណឹងទៅហើយយើងទៅចាំយកបកងដែលយើងបានទិញមិញណាខ្ញុំទិញអាធំមួយមិញបងប្អូនហើយទៅគេដាក់ចំហុយឲ្យយើងចាំតែយកទៅដល់ផ្ទះហូបហ្មងហើយបើសិនជាយើងអត់ចង់ទៅហូបនៅផ្ទះទេយើងចង់ហូបនៅផ្សារហ្នឹងហ្មងគេមានជាន់ទី2ជាភោជនីយដ្ឋានសម្រាប់ដូចថាយើងទិញត្រីពីខាងក្រោមទៅយកទៅលើទៅគេចំអិនឲ្យយើងបណ្ដៃគិតថ្លៃសេវាហើយនឹងថ្លៃកន្លែងផ្សេងទៀតចឹងគឺថាយកទៅហូបនៅផ្ទះវិញទៅវាស្រួលជាងអត់អស់ថ្លៃសេវាហើយយើងបានហូបអង្គុយស្រួលចិត្តផងនៅផ្ទះយើងណាតែហើយឥឡូវគ្រឿងសមុទ្រដែលខ្ញុំបានទិញមិញគ្រឿងសមុទ្រឯបកងដែលខ្ញុំបានទិញមិញគឺដាក់គាត់ចំហុយឆ្អិនហើយរយៈពេលប្រហែលជា5-10នាទីទៅ20នាទីដែរហ្នឹងគេចំហុយឲ្យយើងណាបងប្អូនហើយគេថែមជាមួយនឹងបកាហើយនឹងខ្យងសមុទ្រហ្នឹងពី3គ្រាប់ឲ្យយើងហ្នឹងហើយខ្ញុំទិញនេះគឺខ្ញុំយកអាធំជាងគេហ្មងណាបងប្អូនមិញអាលើកមិញហ្នឹងហើយប៉ុន្តែដល់ពេលដាក់ចំហុយរួចមានអារម្មណ៍ថារួមទូចទេសង្ស័យតែនិយាយប៉ែហ្នឹងដូរហ្មងហើយខ្ញុំនិយាយអញ្ចឹងទៅគ្រូសាខ្ញុំគាត់ថាគេមិនរកស៊ីអញ្ចឹងទេប៉ុន្តែវានៅតែមានហ្នឹងប្រហែលជាថាអើយនិយាយទៅអ្នករកស៊ីមានល្អមានអាក្រក់ដូចគ្នាហ្នឹងមែនអត់បងប្អូនឥឡូវមកដល់ផ្ទះហើយណាបងប្អូនអើយយកមកហូបនៅផ្ទះយើងទៅវាដូចថាយើងវាស្រួលចិត្តអង្គុយបានយូរជាងហើយខ្ញុំទិញមិញក៏ផ្លះសាច់ត្រីដែរត្រីផ្លះសាច់ត្រីស្រស់ណាយើងយកមកហូបជាមួយនឹងបកងហ្នឹងជាមួយខ្ញុំបកបកងហ្នឹងមកមានអារម្មណ៍ថាលើកទៅឡើងដូចស្រាលខ្ញើកហ្មងបកងរៀងធំដែរហើយមួយហ្នឹងតម្លៃរៀងគួរសមថ្លៃរបស់គេដែរណាបងប្អូនអើយគិតជាលុយខ្មែរយើងប្រហែលជា50,000ជាងដែរ55-56,000ដែរហ្នឹងបើគាត់ជាដុល្លារទៅ133-34ដុល្លារណាបងប្អូនព្រោះនេះវា20,000 វ៉ុនហើយមួយហ្នឹងណាហើយខ្ញុំលើកទៅមានអារម្មណ៍ថាដូចស្រាលសង្ស័យតែអត់សូវមានសាច់ចឹងណាបងប្អូនព្រោះអីដូចថាបកងឡើងធំប៉ុណ្ណានៅដែរតែលើកទៅរៀងស្រាលខ្ញើកចឹងសង្ស័យតែដូចចំអាសក់មិនដឹងណាហើយត្រីនេះដែរគឺយើងញ៉ាំឆៅចឹងចុចជាមួយនឹងទឹកស៊ីអ៊ីវខាប់ណាបងប្អូនហេបន្តមកទៀតគឺថាបើសិនជាមានរបស់ឆ្ងាញ់ចឹងហើយយើងត្រូវតែមានទឹកអញ្ចឹងណាហើយថ្ងៃហ្នឹងគឺរៀងពិសេសដែរបានស្រាក្រហមដបក្នុងឱកាសពិសេសគឺថាទៅចាប់បកងឲ្យកូនញ៉ាំចាប់អត់បានអត់មានបកងអីចឹងទៅរកបកងនៅផ្សារលឿនហើយខ្ញុំថារៀងស្រាលអញ្ចឹងសង្ស័យតើរៀងដូចថាសក់អញ្ចឹងណាហើយទៅគាត់ថាមិនមែនសក់ទេ
ដោយសារតើវាដូចថាធ្វើដំណើរមកពីឆ្ងាយយកមកពីរុស្ស៊ីពេលអញ្ចឹងដូចថាវាយើងទុកវាយូរណាបងប្អូនដល់ពេលអញ្ចឹងវាស្រក់សាច់ស្រក់អីអញ្ចឹងណាវាអត់សូវមានសាច់មែនប៉ុន្តែរសជាតិវិញឆ្ងាញ់ណាស់បងប្អូនហើយរសជាតិនិយាយទៅគឺថាក្តាមបើឲ្យប្រៀបធៀបវិញអាក្តាមជាឲ្យនឹងបកងហ្នឹងខ្ញុំសុកចិត្តយកបកងហ្នឹងឲ្យសាច់ឆ្ងាញ់ជាងក្តាមឆ្ងាយព្រោះអីធ្លាប់ហូបក្តាមម្ដងដែរក្តាមវាថ្លៃជាងបកងហ្នឹងប៉ុន្តែបើសិនជាសាច់វិញគឺសាច់អានេះស្វិតឆ្ងាញ់ណាស់បងប្អូនតែគ្រាន់ថាវាអត់សូវមានសាច់ហ្មងហើយយើងទិញចំមកអត់សាច់ចឹងស្រាប់ទៀតអត់មានសាច់ហូបសោះហើយវីដេអូហ្នឹងគឺថារៀបរាប់ចប់ត្រឹមប៉ុណ្ណឹងសិនណាបងប្អូនអើយអរគុណច្រើនដែលបានទស្សនាតាំងពីដើមរហូតដល់ចប់ហើយចាំតាមដានទស្សនានៅវីដេអូក្រោយទៀតនៅថ្ងៃស្អែកខាងស្អែកអីចឹងណាបងប្អូន